ចាឥឡូវល្ងាចថ្ងៃនេះម៉ោងអឺឆើលីសាអឆើណែឆើម៉ាញអឺមាន38 40ទាំងសិស្សចាស់សិស្សអង្គុយម៉ោងទី1ឲ្យសុំអង្គុយបន្តទៅទៀតចាសិស្សគំរូដែលគាត់ធ្លាយពីអាទិត្យមុនចាគាត់អាចមានអត់ធ្មត់ខន្តីច្រើនគាត់មានអានិសង្សច្រើនណាស់គាត់សុំអង្គុយរហូតដល់ម៉ោងទី2អញ្ចឹងមានចំនួនទាំងអង្គរាប់ទាំងសិស្សគំរូនឹងវា40ចាសិស្សឈើម៉ាច់ហ្នឹង38ថ្ងៃជាថ្ងៃទី20ខែមិថុនាឆ្នាំ2026ចាត្រូវនឹងថ្ងៃ6កើតខែបឋមសាទស័ព្ទស័កពុទ្ធសករាជ2570នៅក្នុងពេលនេះម៉ោងនេះគឺសិស្សានុសិស្សកូនកូនចាទាំងយុវជនយុវនារីកំពុងតែស្មឹងស្មាតសម្លឹងមើលដង្ហើមទាំងឈើចាដែលគាត់កំពុងតែដឹកនាំសិស្សហើយបានបុណ្យខ្លាំងណាស់ដឹកនាំនឹងមិនតិចទេលោកអើយបានបុណ្យច្រើនជាទីបំផុតមានទាំងញាតិសម្បត្តិមានទាំងទ្រព្យសម្បត្តិជាតិក្រោយណាមិនខ្វះអីទាំងអស់ចាអ្នកដែលដឹកនាំគេមករកអំពើល្អហ្នឹងគឺបានបុណ្យមហិមាណាស់ព្រះសម្ដែងអញ្ចឹងហើយក្នុងវីដេអូនេះគឺខ្ញុំបញ្ជូនទៅឲ្យឈើហើយនឹងនេះឈើខាងឈើម៉ាចល្ងាចម៉ោងទី2ហើយមានសិស្ស2នាក់សិស្សគំរូនេះដែលគាត់ធ្លាយខ្យល់ហើយគាត់សុំអង្គុយបន្តទៅទៀតចាអង្គុយបន្តនេះកូនគ្មានមើលអីទេមើលតែហើមចាចេញដឹងចូលដឹងធ្នមទៅហើមតិចទៅកូនអាចទ្រាំបានប៉ុណ្ណាមួយម៉ោងឲ្យកូនតទៅទៀតហ្នឹងបានន័យថាមានសេរីអត់ធ្មត់ខន្តីនិងមានបុណ្យខ្លាំងជាទីបំផុតហើយអត់មានទៅហើមខូខអីទៀតដូចគេមិនតាន់ធ្លាយទេណាចានេះអឺជាឯកសារមួយកម្រងឯកសារមួយសម្រាប់សាលា DP ទេណានិងសាលាអភិវឌ្ឍសក្តានុពលដើម្បីជោគជ័យគឺជោគជ័យមែនចាមានទាំងរៀនអង់គ្លេសខ្មែរសពមុខទាំងអស់ហើយមានទាំងសមាធិទៀតទៀតជាប់ជានិច្ចសៅរ៍អាទិត្យហ្នឹងគឺរាប់ឆ្នាំមកហើយដែលឈើបង្កើតទៅក្នុងទីសាលា DP ហ្នឹងនេះទាំងសេនាសនៈទាំងម៉ាស៊ីនត្រជាក់គឺអត់មានស្ដាយអត់មានខ្លាចអស់ភ្លើងអីទេគឺគាត់បូជាហ្មងចំពោះពុទ្ធសាសនាឥឡូវកូនកូនកំពុងតែស្មឹងស្មាតតាមមើលដង្ហើមចេញចូលក្នុងកលចិត្តត្រង់រវងចុងច្រមុះហើយស្ងប់ស្ងាត់យ៉ាមិនរើបំរើអ្វីទាំងអស់ដើម្បីបន្តមើលក្នុងការស្ងប់ស្ងាត់នេះកូនកូនទាំងអស់គឺផ្ចង់ចិត្តទៅលើដង្ហើមចេញហើយនឹងចូលចាចេញដឹងចូលដឹងចេញដឹងចូលដឹងហើយសិស្សពីរនាក់នេះជាសិស្សគំរូដែលគាត់ធ្លាយខ្យល់មួយអាទិត្យមុនហើយគាត់អង្គុយបាន2ម៉ោងជាងឥឡូវមួយទៀតនេះចាអង្គុយពីរនាក់ហ្នឹងគឺសិស្សដែលបានធ្លាយខ្យល់ពីអាទិត្យមុននិងអាទិត្យនេះចាឥឡូវគាត់កំពុងបន្តនៅក្នុងការស្ងប់របស់គាត់តទៀតក្នុងសមាធិចឹងឃើញថាអ្នកគ្រូឈើហ្នឹងគាត់ដឹកនាំសិស្សានុសិស្សល្អជាទីបំផុតខាងផ្នែកសមាធិឃើញថាដល់ម៉ោងកូនសិស្សក៏អាចចូលមកថ្វាយបង្គំព្រះរួចហើយក៏ឲ្យពេនភ្នែនលើកជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងរួចហើយចិត្តរបស់គាត់ហ្នឹងក៏មុជណាសតិរបស់គាត់ហ្នឹងក៏ទៅរកដង្ហើមចេញចូលតែម្យ៉ាងហើយនៅភាពស្ងប់ស្ងាត់នេះហើយហៅថាការបង្កល់ចិត្តឲ្យទៅជាសមាធិអញ្ចឹងកូនបានធ្វើបំពេញនៅបុណ្យកុសលដែលយើងអត់អស់លុយអស់ប្រាក់អីទេដោយឈើគាត់ចំណាយក្នុងសទ្ធាជ្រះថ្លារបស់គាត់នៅក្នុងពុទ្ធសាសនាចាគឺឲ្យកូននឹងមានទីសនាសនៈមានកម្រាលមានម៉ាស៊ីនត្រជាក់ណាកាលចំណន់និយាយអត់ទេនៅតែក្នុងព្រៃទេណាមិនបានអញ្ចឹងទេណាអញ្ចឹងខ្ញុំបញ្ជូនឯកសារនេះគ្រប់10នាទីល្មមហើយនឹងថតជាស្លឹកចានឹងសិតតែសិស្សានុសិស្សទាំងយុវជនយុវតីណាកំពុងតែសម្លឹងមើលដង្ហើមដោយយកចិត្តទុកដាក់មិនរើបំរាស់ចាហើយក៏មិនអោយប្រាចាកនឹងមាគាពុទ្ធជាម្ចាស់ដែរមានខ្ញុំសម្ដែងផ្ទាល់ពីដង្ហើមចិញ្ចូល